ចាសូមគោរពជម្រាបសួរពុកម៉ែបងប្អូនសម្រាប់ឡាន Mitsubishi Triton 2026ឥឡូវគឺយើងមានចំនួនដល់ទៅ3ជម្រើសជូនពុកម៉ែបងប្អូនដើម្បីធ្វើការជ្រើសរើសចាស់យើងមានចាប់ពីតម្លៃក្រោម40000ដល់តម្លៃ40000ក្រាស់ចាហើយសម្រាប់មួយ model នេះនៅក្រៅនេះខ្ញុំគឺ Triton Elite Series ថ្មីឆ្នាំ2026ក៏យើងមានការ design ថ្មីទាំងផ្នែកម៉ាស៊ីនផ្នែកខាងក្នុងចាហើយតេតមួយដែកចង្កូតគឺយើង design ថ្មីដែរគឺយើងប្រើបែបចង្កូតភ្លើងហើយចំពោះម៉ាស៊ីនគឺយើងបានប្រើជាមួយនឹង turbo ភ្លោះចាហើយតម្លៃរបស់វាវិញគឺត្រឹមតែខ្ទង់48,000ជាងតែប៉ុណ្ណោះចា48,000ជាងហើយក៏លេខមកមើលមួយ model មួយទៀតចា model មួយទៀតហ្នឹងគឺជា Mitsubishi Triton GLS ចាហ្នឹងគឺតម្លៃល្អមែនតែនចាគឺតម្លៃក្រោម40000គឺតម្លៃត្រឹមតែ39,000ជាងតែប៉ុណ្ណោះចា39,000ជាងសាប់អត់ខុសទេណា39,000ជាងចាអញ្ចឹងយើងមាន3ជម្រើសហើយនេះគឺជាជម្រើសទី3ហើយជម្រើសទី2អញចេញមើលខាងនេះចាសម្រាប់មួយ model នេះគឺ Triton GLS Extra Plus ចា Triton GLS Extra Plus ហ្នឹងគឺតម្លៃលើក៏ល្អដែរគឺតម្លៃត្រឹមតែ43,000ជាងទេចាតម្លៃ43,000ជាងគឺតម្លៃល្អមែនតើហើយតេតងជាមួយនឹងការ update ថ្មីគឺយើងបានបន្ថែមជាមួយនឹងកាមេរ៉ា360ចាហើយយើងមានការ design ផ្នែកខាងមុខថ្មីផ្នែកខាងក្រៅក៏យើងមានការ design ថ្មីផងដែរចាហើយតម្លៃក៏ល្អផងដែរចាសម្រាប់ព័ត៌មានបន្ថែមពុកម៉ែបងប្អូនអាចតាក់ទងមកនាងខ្ញុំតាមរយៈលេខទូរស័ព្ទដែលដាក់នៅលើវីដេអូហ្នឹងហើយខាងក្រុមហ៊ុនយើងណាគឺយើងមានទាំងសេវាកម្មបង់រំលោះនិងជាលុយសុទ្ធផងដែរហើយយើងធ្វើការបង់រំលោះ25ខែក្រុងតែម្ដងពុកម៉ែបងប្អូនអាចធ្វើការបង់រំលោះសុទ្ធ100%ក៏បានឬក៏ចូលរួមចាប់ពី10%រហូតដល់50%លើតម្លៃឡានក៏បានដែរចាសូមអរគុណសូមជម្រាបលា Drive your ambition. Mitsubishi Motors.